mua chanh phía mê khôn phần tụ bà bà chia bà rọt nhóm này nâng nông phùm ní vì miên chương pi rồi cổ xa chẳng mà nú miên mà bòn chiêng bà miên mà bòn mà rồi chẳng quạt sắp thay ní mà dì chóng mục là bò chi bà cam bò quạt miên là chấm ca mà mục nâng để sạt bà miên là pi mục ấy bà dì chóng chẳng bà mùi khai khôn ní còn miên chấm ca bà mùi khai tắc cư quạt rồi để sạt CBN Cambodia ក៏ដូចជាក្រុមគ្រូពេទ្យស្ម័គ្រចិត្តបានមកធ្វើកម្មវិធីពលិសហគមន៍សាជាថ្មីម្ដងទៀតហើយលើកនេះគឺយើងនឹងធ្វើរយៈពេលមួយសប្ដាហ៍ពេញតែម្ដងដែលយើងនឹងធ្វើការពិនិត្យព្យាបាលជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ឆ្ងាយឆ្ងាយនៅក្នុងខេត្តកំពង់ឆ្នាំងនេះនៅភូមិខ្នងជាទៀលនេះគឺអត់មានមន្ទីរពេទ្យបង្អែកក៏អត់មានបាទកន្លែងទីស្នាក់ការមណ្ឌលសុខភាពក៏អត់មានដែរបាទហើយឆ្ងាយដាច់ស្រាលពីទីរំខែតខ្ញុំពិតជាសប្បាយចិត្តមែនទែនពេលដែលមានពេទ្យចូលមកព្យាបាលដល់ភូមិខ្ញុំបែបនេះបាទសូមថ្លែងអរគុណអង្គការ CBN បាទដែលលោកចូលមកជួយខ្ញុំមានអារម្មណ៍សប្បាយចិត្តដូចថាមានពេទ្យមកជួយយើងឲ្យអត់អត់ចឹងណាលោកគ្រូពូលហេតដែលយើងជ្រើសតំបន់នោះព្រោះថាជាតំបន់មួយដាច់ស្រយាលហើយនឹងជាតំបន់ដែលឆ្ងាយពីសេវាសុខាភិបាលលោកអ្នកបងប្អូនទាំងអស់គ្នាក៏អាចចូលរួមជាមួយយើងផងដែរតាមរយៈអាចថាចូលរួមជាមួយយើងដោយផ្ទាល់តាមរយៈគម្រោងនេះឬក៏បងប្អូនអាចជួយជាថវិកាដល់គម្រោងកម្មវិធីរបស់យើងដើម្បីឲ្យកម្មវិធីរបស់យើងទិញសម្ភារៈឬក៏បរិការផ្សេងៗដើម្បីចូលមកជួយបងប្អូនប្រជាពលរដ្ឋរួមគ្នាដើម្បីកសាងសម្រាប់លទ្ធផលដែលយើងទទួលបានរយៈពេលមួយសប្តាហ៍នេះគឺ1នៅភូមិកោះកែវឃុំស្វាយជ្រុំស្រុករលាប្អៀយើងបានពីអ្នកផ្នែកជំងឺទូទៅបានចំនួន215នាក់ផ្នែកមាត់ធ្មេញបាន35នាក់2នៅភូមិប្រឡាយមាសឃុំប្រឡាយមាសស្រុកកំពង់លែងយើងបានពីអ្នកផ្នែកជំងឺទូទៅបាន386នាក់ផ្នែកមាត់ធ្មេញបាន66នាក់3នៅភូមិត្រល់ឈើទាលឃុំផ្លូវទូកស្រុកកំពង់លែងជាបានពីអ្នកផ្នែកជំងឺទូទៅបាន364នាក់ផ្នែកមាត់ធ្មេញបាន96នាក់4នៅភូមិអន្លង់កញ្ចុះឃុំប្រឡាយមាសស្រុកកំពង់លែងជាបានពីអ្នកផ្នែកជំងឺទូទៅបាន329នាក់ផ្នែកមាត់ធ្មេញបាន49នាក់សរុបអ្នកជំងឺទូទៅនិងមាត់ធ្មេញទាំងអស់មានចំនួន1538នាក់
អង្គការ CBN កម្ពុជាសូមគោរពអញ្ជើញលោកអ្នកចូលរួមសហការធ្វើជាដៃគូជាមួយយើងខ្ញុំឥឡូវនេះ